ចាសសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយយើងមកជម្រាបជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តមានចំណងជើងថាវីដេអូស្ដែងពេលចៅចូលលួចគោះផ្ទះនិងគោះទូដែកនៅក្នុងបុរីវិមានភ្នំពេញប៉ុន្មានថ្ងៃមុនចាសចាសមុននឹងចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណ្ដឹងឡាញនាងសៀមម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនទៀតផងដែរចាចាលោកចៅពិតជាថ្លាំធំមែនសូម្បីតែនៅចាទៅដល់ក្នុងបុរីវិមានភ្នំពេញដែលមានសន្តិសុខតឹងរឹងហើយលោកចៅនៅតែអាចចូលទៅលួចនិងគាស់ទូដែកយកគ្រឿងអលង្ការនិងលុយអស់រាប់ម៉ឺនដុល្លារនៅពេលដែលម្ចាស់ផ្ទះមិននៅចាចានៅលើករណី Facebook មួយមានឈ្មោះថាយ៉ាដាលីបានបង្ហោះរូបភាពនិងវីដេអូជាមួយការសរសើរចាសរសើរថាចៅគាត់ផ្ទះខ្ញុំនៅដល់ចាទៅដល់ក្នុងបុរីវិមានភ្នំពេញហើយវាចូលបានទៀតអញ្ចឹងសូមបងប្អូនទាំងអស់គ្នាត្រូវមានការប្រុងប្រយ័ត្នទាំងអស់គ្នាណាលុយយើងពិបាករកណាស់វាមកលួចយើងដោយងាយស្រួលបំផុតចាចាបន្ទាប់ពីកើតហេតុភ្លាមភ្លាមម្ចាស់ផ្ទះបានប្តឹងទៅសមត្ថកិច្ចដែរតែមកដល់ពេលនេះនៅមិនទាន់វែកមុខរកជនសង្ស័យឃើញនៅឡើយមិនតែប៉ុណ្ណោះស្ត្រីរងគ្រោះជាម្ចាស់ផ្ទះបានភ័យរហូតដល់ចូលសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យចាចាទោះជាយ៉ាងណាករណីចៅចូលគាស់ផ្ទះលួចយកលុយនិងគ្រឿងអលង្ការអស់ជាច្រើននោះគឺបានកើតឡើងតាំងពីថ្ងៃទី27ខែកញ្ញាមកម្លេះតែស្ត្រីជាម្ចាស់ផ្ទះទើបតែបង្ហោះវីដេអូនៅថ្ងៃទី9ខែតុលាឆ្នាំ2019នេះចាចាស់ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមចាប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា